តាមនិយស័យសាងពីក្លំរកាខ្មៅហ្នឹងហើយសាងពីក្លំរកាខ្មៅធំធំស្អាតមែនតើលោកតាមនិយស័យសាងពីក្លំរកាខ្មៅហ្នឹងហើយសាងពីក្លំរកាខ្មៅធំធំស្អាតមែនតើលោកតាមនិយស័យសាងពីក្លំរកាខ្មៅហ្នឹងហើយសាងពីក្លំរកាខ្មៅធំធំស្អាតមែនតើតាមនិយស័យសាងពីក្លំរកាខ្មៅហ្នឹងហើយសាងពីក្លំរកាខ្មៅធំធំស្អាតមែនតើ